รุมเพิบรุมเพิบพี่ตะนาโคป้าช่องเขาเพลียมรุมเพิบเพลียมรุมว่อนทอมมอเตอร์ฮองดาทริมปีปอนรับประมวลตู้รถสับไดโอโปตู้รถตัวมาไพบนอิงรุมว่อนสายคอเมียกังมีกี้หนึ่งเมียนรุมว่อนขมิ้นเลนชีชาเตียดโนเชียมุ่ยเลียนเรือตึกดอกโกปะชองผลัดปีตึกดอกโกสดมุ่ยร้อยพีร้อยนั่งรบวนตึกดอกโกปะชองจีชันสดเพชรชมพอดีสรบตึกประปีร้อยห้าสิบเลียนเรือป้อนมีลำอัดโซนแผ่นสมุยประมวลร้อยหกสิบประปีประมวลร้อยหกสิบประใบมินลุกครบขัดครองตู้แดงโปรเตบาดจมิบซัวพรีมัดมาใครนี่คือจีกังวิธีป้อนมีนปีเซมุ่ยบาดได้ไลค์ពីកម្មវិធីព័ត៌មានពេលព្រឹកនិងពេលល្ងាចបាទដោយសារតែយើងទទួលបាននៅព័ត៌មានជាបន្ទាន់មួយបាទតកតងទៅនឹងទំនាស់ដ៏ក្តៅកគុកបាទនៅឯផ្សារលវេនោះបាទហើយវិវាទនេះស៊ីជម្រៅយ៉ាងណានោះយើងនឹងជម្រាបជូនដល់ប្រិមិត្តនៅពេលបន្ទាប់ទៀតនេះបាទហើយលោកកញ្ញាក៏មានវត្តមាននៅក្នុងកម្មវិធីអត្ថាធិប្បាយព័ត៌មានក្តៅនេះផងដែរបាទលោកកញ្ញាមានអ្វីជម្រាបជូនប្រិមិត្តបាទបាទអ្វីដែលខ្ញុំតាមដានច្បាស់លាស់កាលពីម្សិលមួយថ្ងៃហើយនឹងម្សិលមិញកាលពីម្សិលមួយថ្ងៃក៏មានមន្ត្រីអាជ្ញាធរពាក់ព័ន្ធទាំងអស់ចុះទៅសម្របសម្រួលជាមួយនឹងប្រជាពលរដ្ឋជាមួយនឹងអាជីវករដែលកាត់ទុកមិនសុខចិត្តនិងប្លង់ចេញជាប្រព័ន្ធយ៉ាងណានោះខ្ញុំអត់សូវដឹងដែរដោយសារតែកាលពីម្សិលមិញខ្ញុំបានចុះផ្ទាល់ជាមួយនឹងលោកយូសកាថងគាត់ចូលរួមទៅផ្ដិតរូបភាពយ៉ាងណានោះឥឡូវសូមឲ្យបច្ចេកទេសចាក់រូបភាពទាំងស្រុងសំឡេងទាំងស្រុងតើអាជីវករមួយណាតវ៉ាមួយណាឥឡូវសូមអញ្ជើញបាទនេះចាប់ផ្ដើមជីទេនេះគ្រឹះធ្វើប្រមិនណាបាទបាទមានអ្នកគាត់ធ្វើនេះចាំមិនដឹងនឹកឃើញអីគាត់សូមទៅផ្ដំផ្ដឹងតវ៉ាឲ្យសូមមកកាត់នេះចាំថាសូមទៅធ្វើចូលមកកាត់នេះចុះបើតោះមកធ្វើចូលតែខ្ញុំមិនឲ្យខ្ញុំឲ្យកាត់ហ្មងអត់អីមីងខ្ញុំបញ្ជាក់តែគាត់និយាយខ្ញុំបញ្ជាក់ផងតែខ្ញុំប្រាប់ខ្លួនគាត់ខ្ញុំមិនខ្លួនឯងមិនដៃគាត់ទេជប់ខ្ញុំនិយាយខ្ញុំនិយាយអាអញ្ចឹងចាំតិចខ្ញុំសួរហើយតិចខ្ញុំសួរហើយលោកគេផ្លងគេមានមិននឹងធ្វើផ្លងដែរអត់អីអត់អីអត់ចាជប់ទៅយើងមានឯកសារយើងមានប្លង់ផ្លូវច្បាស់ខ្ញុំនិយាយមកគាត់មិនមានមិនហ្នឹងទេគាត់មិនពេញហ្នឹងបាទនេះចាប់ផ្ដើមជីទេនេះសង់ភូមិមកត្រឹមលោកបុកភូមិទាំងហ្នឹងធំដែររដ្ឋអំណាចចាញ់ឲ្យហ្នឹងចឹងសាងសង់ត្រឹមហ្នឹងទៅហ្នឹងអញ្ចឹងអត់មានប្រកាមកមុខប៉ះមួយតូបហ្នឹងឯងហើយដល់ថ្ងៃដល់រដ្ឋថៅកែលោកគូណាខ្ញុំឆ្លើយដល់រដ្ឋថៅកែតូបខ្ញុំប្រកេនជូនរដ្ឋទាំងអស់ហើយខាងនោះក៏ត្រូវបើឲ្យរដ្ឋណាស់ហើយចឹងអត់ផានតារូបឡៅហ្នឹងឯងចាំរដ្ឋថៅកែដូចនេះនិយាយឲ្យរដ្ឋពីមិត្តបងប្អូនបានស្ដាប់បានឮជាមួយនឹងអាជ្ញាធរពាក់ព័ន្ធជាពិសេសអៃដមបារងណាលោកមឹងវុធីបាទមឹងបាទវុធីបាទឥឡូវយ៉ាងណាយល់យ៉ាងណាដែរលោកកតងបាទសូមជម្រាបជូនដល់ប្រិមិត្តដែលកំពុងតែទស្សនានៅការផ្សាយផ្ទាល់នៃព័ត៌មានក្តៅកគុករបស់យើងនៅពេលនេះផងដែរថាករណីវិវាទនេះគឺកើតឡើងនៅឯផ្សារលវេបាទដែលស្ថិតនៅក្នុងភូមិត្រពាំងលើកឃុំ8មុំស្រុកត្រាំងខេត្តតាកែវបាទវិវាទនោះគឺតាក់ទងទៅនឹងម្ចាស់ដីបាទម្ចាស់ដីដែលជាម្ចាស់លំនៅឋានមួយហើយដែលមានព្រំដីជាប់នឹងតូបបាទចំនួន4របស់អាជីវករដែលកំពុងតែលក់ដូរបាទជាធម្មតាតាំងពីយូរយារណាស់មកហើយហើយរឿងរ៉ាវនេះគឺដំបូងឡើយតាមការបញ្ជាក់ពីបងប្អូនប្រជាពលរដ្ឋជាពិសេសគឺចាស់មួយចំនួនបាទដែលនៅរស់រានមានជីវិតនោះបានបង្ហាញអំពីសាវតាជាច្រើនតាក់ទងនឹងប្រវត្តិដីមួយកន្លែងនេះបាទគឺដំបងឡើយនោះគឺដីនេះគឺជាដីសហគមន៍បាទហើយដែលកាលពីឆ្នាំ80ជាងបាទបាទ80ឆ្នាំ80ជាងនោះគឺថាផ្សារហ្នឹងគឺវាកើតមានហើយប៉ុន្តែស្ថិតនៅខាងកើតថ្នល់ទេបាទប៉ុន្តែក្រោយមកនោះគឺឆ្នាំ90ជាងនេះគឺអញ្ញាធរបាទបានសម្របសម្រួលជាមួយអាជីវករអ្នកលក់ដូរទាំងអស់នេះឲ្យរើបាទផ្សារនេះមកដាក់តាំងនៅឯខាងលិចថ្នល់វិញបាទអញ្ចឹងសម្រាប់ដីដំបងឡើយនោះគឺជាដីស្នាក់ការឃុំបាទស្នាក់ការឃុំដែលប្រជាពលរដ្ឋបាទគាត់បាន
បញ្ជាក់ថាអាជ្ញាធរនៅពេលនោះគឺគាត់ចង់ធ្វើជាស្នាក់ការឃុំមួយដើម្បីរួមចំណែកដោះស្រាយនៅបញ្ហាផ្សេងផ្សេងជូនដល់ប្រជាពលរដ្ឋរស់នៅក្នុងភូមិនោះហើយក៏ដូចជាទុកកន្លែងទីស្នាក់ការឃុំនោះផ្ញើកង់ម៉ូតូបាទសម្រាប់បងប្អូនយើងដែលទៅផ្សារនោះបាទទិញទំនិញទិញដូរអីផ្សេងហ្នឹងដូច្នេះក្រោយមកទៀតស្រាប់តែបាត់ដីស្នាក់ការឃុំនឹងវាចេញជាផ្ទះប៉ាងអាស័យបាទផ្ទះប៉ាងអាស័យមិនបានបាត់បាទអញ្ចឹងបាក់ឬក៏រើសរុះរើចឹងរុះរើចេញតែម្ដងនៅសល់តែបង្គោលសសរដែលក្រុមការងារបច្ចេកទេសយើងបានទៅថតទាំងបង្គោលសសររបស់សាលាឃុំនឹងទៀតផងបាទអញ្ចឹងនៅពេលដែលក្រុមការងាររបស់យើងចុះទៅដើម្បីជជីកកកាយរកនៅការពិតបាទស្វែងរកនៅការពិតដោយជួបជាមួយនឹងសាក់សីរស់ជាច្រើនជួបជាមួយនឹងម្ចាស់តូបទាំង4ដែលជាអាជីវករលក់ដូរសម្លៀកបំពាក់ឬលក់ដូរទំនិញអីផ្សេងៗនៅក្នុងផ្សារល្វីហ្នឹងក៏បានជួបជាមួយនឹងម្ចាស់ផ្ទះដែរបាទម្ចាស់ផ្ទះដែលមានដីនៅជាប់តូបទាំង4នោះបាទគឺថាប្រជាពលរដ្ឋដែលជាចាស់ទុំបាទដែលរស់នៅទីនោះបញ្ជាក់ថាដីនេះជាដីសាធារណៈរបស់រដ្ឋដែលជាដីប្រើប្រាស់រួមបាទទី1គឺជាដីដែលមានទីតាំងជាសាលាឃុំបាទស្នាក់ការឃុំហើយទី2គឺផ្សារបាទហ្នឹងហើយអញ្ចឹងបងប្អូនប្រជាពលរដ្ឋនោះត្រូវបានអនុញ្ញាតឲ្យលក់ដូរដោយមិនឲ្យមានធ្វើចិញ្ចាំងអីទេគ្រាន់តែជាដំបូលសង្កសីឲ្យបងប្អូនជីវករយើងលក់ដូរតាមធម្មតាទៅមានលក់បន្លែសាច់ត្រីលក់សម្លៀកបំពាក់បាទលក់គ្រឿងទេសអីផ្សេងៗដូចដែលមាននៅក្នុងរូបភាពបង្ហាញស្រាប់បាទនឹងហើយម្ចាស់ផ្ទះបាទតវ៉ាខ្លាំងណាស់គឺថាគាត់ចង់ជួសជុលនិងកែលម្អសាងសង់ផ្ទះបាទបាទហើយគាត់ថាគាត់កាន់កាប់ដីមួយកន្លែងនេះយូរឆ្នាំមកហើយបាទម្ចាស់ផ្ទះនេះហើយបាទបាទហើយគាត់ថាគាត់មិនអាចសាងសង់ផ្ទះរបស់គាត់បានទាល់តែសោះដោយសារតែជាប់ព្រំនោះគឺមានតូបចំនួន4ដែលកំពុងតែលក់ដូរបាទហើយគាត់ដំបូងឡើយគាត់បានស្នើសុំទៅឲ្យម្ចាស់តូបទាំង4នេះបាទបាទសុំរំកិលថយចំនួន8ទឹកដើម្បីឲ្យគាត់អាចធ្វើនេះលបងជញ្ជាំងផ្ទះគាត់នេះបាទកុំឲ្យទៅសម្យ៉ាផ្ទះគាត់បាទហ្នឹងហើយប៉ុន្តែអាជីវករទាំង4តូបនេះគឺមិនសុខចិត្តទេបាទកើតទុំសុខចិត្តហើយតវ៉ាថាមិនអាចម្ចាស់ដីនេះបាទធ្វើផ្ទះឲ្យសុំឲ្យគាត់ថយបែបនេះទេបាទពីព្រោះដីដែលគាត់អាស្រ័យផលប្រើប្រាស់គឺប្រើប្រាស់រួមទាំងអស់គ្នាបាទមិនមែនដីរបស់អ្នកណាម្នាក់ឯកជនទេដូច្នេះទោះបីជាអ្នកស្រីបាទអ្នកស្រីអ៊ីផានបាទដែលជាម្ចាស់ដីហ្នឹងបញ្ជាក់ថាគាត់មានប្លង់ត្រឹមត្រូវបាទប្លង់ត្រឹមត្រូវទៅកាន់អាជីវករទាំង4នោះក៏ដោយក៏គាត់ថាប្លង់នោះគឺជាប្លង់ដែលធ្វើតែឯងតែកតោភិក្ខីដោយសុំក្រុមគ្នាជាមួយនឹងអាជ្ញាធរពាក់ព័ន្ធមួយចំនួនបាទជាពិសេសនោះនៅពេលដែលខ្ញុំបានសួរទៅម្ចាស់ផ្ទះបាទឈ្មោះអ៊ីផានេះគាត់បញ្ជាក់ថាដីនេះខ្លួនបានទិញពីអាជ្ញាធរស្រុកបាទហើយមានប្លង់កម្មសិទ្ធិត្រឹមត្រូវទៀតផងគាត់យកមកបង្ហាញយើងតែម្ដងបាទចែកទេបាទសូមដាក់ប្លង់ដែលគាត់បង្ហាញខ្ញុំហើយយើងបានថតនេះបាទបើយោងទៅតាមបាទប្លង់ដីដែលគាត់បញ្ជាក់នោះគឺយើងឃើញថាទំហំដីរបស់គាត់បាទមានចំនួន75ម៉ែត្រការ៉េដែលជាប្រភេទដីលំនៅឋានហើយដែលចេញដោយក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ចុះថ្ងៃទី11ខែកញ្ញាឆ្នាំ2015ចេញដោយមន្ទីរឬក៏យើងក្រសួងបាទដែនដីនគររូបនីយកម្មបាទដែលចុះហត្ថលេខានិងវាយត្រាដោយវិស្វករបាទអញ្ចឹងម្ចាស់តូបទាំង4គាត់កើតទុកមិនសុខចិត្តគាត់ថាការធ្វើប្លង់នេះគឺស៊ីសុខគ្នាបាទបាទមានការស៊ីសុខគ្នាសុំកលុំឬក៏ផ្សំគណិតជាមួយនឹងអាជ្ញាធរពាក់ព័ន្ធហើយគាត់ឆ្ងល់ថាហេតុអ្វីបានជាដីសាធារណៈរបស់រដ្ឋដែលជាដីស្នាក់ការឃុំបែរទៅជាលក់ឲ្យឯកជនបាទហើយប្លង់នេះគាត់ថាធ្វើក្រោយតូបទេតូបដែលគាត់លក់ដូរនោះគឺមានតាំងពីយូរយារណាស់ហើយមិនប្លង់នេះលោកតាំងប្លង់នេះចេញឆ្នាំណា2014ឬក៏2015បាទ2015ប៉ុន្តែបើយោងទៅតាមប្រជាពលរដ្ឋអាជីវករបានប្រាប់ថាហ្នឹងរើតាំងពីឆ្នាំ96បាទខ្ទង់ខែ4ខែ5ឯនោះបាទរើតូបពីខាងលិចមកកើតទេខ្ញុំមិនបានចាំទេពីកើតទៅលិចបាទពីកើតទៅលិចបាទហើយ
តូបដែលសាងសង់នោះគឺសាងសង់មុនមុនមានផ្ទះបាទមានដីមានរបងមាននឹងបាទមុនចេញផ្លង់ផ្ទះហ្នឹងបាទតែគាត់យោងទៅតាមជាពរដ្ឋដែលអាជីវករនេះបងស្រីនេះគាត់សនំពោហើយអ៊ំស្រីនេះក៏គាត់ជាអាជីវករម្នាក់ដែរគាត់កាត់ទុកមិនសុខចិត្តដោយសារឥឡូវនេះសុំតែ8ទឹកក៏អត់បានដែរបាទអញ្ចឹងបាទប៉ុន្តែយើងក៏បានទៅសួរខាងម្ចាស់ផ្ទះដែរឥឡូវរហូតដល់8ទឹកគាត់មិនព្រមទេគាត់ឲ្យអនុវត្តឲ្យច្បាប់អនុវត្តទៅតាមព្រំដីរបស់គាត់ចាក់ស្ដែងព្រំដីទៅតាមប្លង់ដែលទើបនឹងចេញ2014-2015នេះបាទនេះហើយជាប្លង់ដែលចេញដោយវិស្វករសុកសិតណាបាទសុកសិតសុកសិតឬសុកសិតមិនយល់មើលមិនតាន់បាទបន្ទាប់មកទៀតលោកកតុងឮថាដូចលុយអាកន្លែងមុខស្នាក់ការឃុំនឹងដូចជាមានផ្លូវ3ម៉ែត្រទៀតសម្រាប់ដើរចេញដើរចូលប៉ុន្តែឥឡូវ3ម៉ែត្រហ្នឹងវាអត់មានទេវានៅក្នុងប្លង់ដែលវិស្វករចេញតែម្ដងខ្ញុំនៅតែឆ្ងល់ប្រជាពលរដ្ឋខាងនេះជះទឹកដាក់ខាងនេះប្រជាពលរដ្ឋដែលសាងសង់ផ្ទះដែលសាងសង់របងនោះគាត់ក៏មិនសុខចិត្តគាត់អនុវត្តទៅតាមអនុវត្តទៅតាមប្លង់ដីដែលគាត់មានដែលគាត់សុំជាមួយនឹងអាជ្ញាធរដែលប្រជាពលរដ្ឋអាជីវករដែលលោកគាត់អាចបានដឹងមិនអញ្ចឹងធ្វើដោយមិនមានតម្លាភាពបើយោងទៅតាមគាត់មានប្រសាសន៍កាលពីម្សិលមិញមុននឹងធ្វើអ្វីសូមឲ្យធ្វើសេចក្តីជូនដំណឹងទៅដល់អាជីវករទាំងអស់ដោយសារយោងទៅតាមទីតាំងនេះគឺទីតាំងរបស់ដីសាធារណៈរបស់រដ្ឋមិនអញ្ចឹងផ្សារនេះជាផ្សាររបស់រដ្ឋមិនអញ្ចឹងណាក្នុងលោកតោដោយឡែកប្រភពព័ត៌មានមួយទៀតថាផ្ទះដែលនៅជិតហ្នឹងលួចទៅធ្វើសាងសង់ជាលំនៅឋានភូមិគ្រឹះរឹងមាំច្បាប់មិនអនុញ្ញាតឲ្យទេប៉ុន្តែទោះបីយ៉ាងណាក៏ដោយរហូតដល់ចំនួននេះគឺអាបាលក្រោយនេះឈ្មោះអីអាបាលមឹងអាបារងមឹងវុធីមឹងវុធីបាទឥឡូវគាត់បានមានប្រសាសន៍នៅក្នុងការពីម្សិលមិញនិយាយពីរឿងអ្នកសារព័ត៌មានប្រាប់ថាអ្នកសារព័ត៌មានបាទពីរអ្នកបាទភិក្ខុទាំងពីរហ្នឹងមិនយោគយល់គ្នាទេដោះស្រាយទៅតាមច្បាប់ដោះស្រាយទៅតាមប្រព័ន្ធតុលាការចោះអ្វីអាជ្ញាធរដែលគាត់ដឹងឮគឺមានក្រាស់ស្នាមមានប្លង់មានអីត្រឹមត្រូវមិនអញ្ចឹងបាទអញ្ចឹងឲ្យគាត់តវ៉ាទៅតាមតុលាការចោះបាទអ្វីដែលខ្ញុំដឹងតែប៉ុណ្្នឹងលោកកតុងមានអីទៀតដោយសារតែមានវិវាទគ្នាដូច្នេះហើយទើបបានអាជ្ញាធរពាក់ព័ន្ធបាទបានចុះទៅដល់ទីកន្លែងជាក់ស្ដែងហើយធ្វើការសម្របសម្រួលជាមួយនឹងភិក្ខុម្ចាស់ផ្ទះដែលជាម្ចាស់ដីហ្នឹងក៏ដូចជាភិក្ខុអាជីវករដែលជាម្ចាស់តូបបាទនៅក្នុងដំណោះស្រាយដែលអាជ្ញាធរបានលើកឡើងនោះគឺមិនមានអ្វីដែលថាទទួលយកបានទេបាទទាំងសងខាងគឺនៅតែតឹងសរសៃកដាក់គ្នាប្រឈមមុខគ្នាដោយពាក្យសម្ដីបាទពាក្យសម្ដីដែលមិនអាចទទួលយកបានត្រង់ថាគ្មានភាគីណាមួយបន្ទន់អេរីយ៉ាបតថាត្រូវទទួលដំណោះស្រាយណាមួយទេបាទដូច្នេះរឿងរ៉ាវនៅតែបន្តបាទក្តៅកគុកនៅឡើយទេហើយម្ចាស់ផ្ទះបានបញ្ជាក់ចុងក្រោយថាពីមុនឡើយគាត់បានស្នើសុំតែ8ទឹកទេដើម្បីលយទៅខាងមុខដើម្បីគាត់ងាយស្រួលធ្វើផ្ទះសាងសង់ផ្ទះបាទជាពិសេសគឺជញ្ជាំងនិងសម្ភារផ្ទះគាត់ដែលអាចធ្វើបានហើយម្ចាស់តូបនោះថាប្រសិនបើលយ8ទឹកគាត់ត្រូវកាត់តូបរុះរើតូបរបស់គាត់បាទដែលត្រូវការចំណាយថវិកាក្នុងការជួសជុលនិងសាងសង់តូបឡើងវិញបាទប៉ុន្តែដំណាក់កាលចុងក្រោយនេះនៅពេលដែលមានការទាមទារតវ៉ានោះគឺម្ចាស់ផ្ទះបានបញ្ជាក់អំពីជំហររបស់ខ្លួនថាសូម្បីតែ8ទឹកក៏គាត់មិនអោយដែរបាទគឺគាត់ត្រូវតែយកទាំងអស់បាទយ៉ាងមានន័យថាតាមព្រំដីចាក់ស្ដាយរបស់គាត់តែម្ដងបាទអញ្ចឹងមានន័យថាការដែលចរចាជាមួយគ្នានឹងម្ចាស់ផ្ទះនឹងគាត់ចង់បានតែ8ទឹកទេសុំតែ8ទឹកទេគាត់ព្រមយកឥឡូវនេះសូម្បីតែ7ទឹកក៏អត់ចរដែរគាត់ចង់បានគាត់តាមប្លង់អញ្ចឹងអស់បាទដោយផ្អែកទៅលើប្លង់ជាក់ស្ដែងដោយឲ្យម្ចាស់តូបទាំង4នេះរុះរើចេញទាំងអស់បាទដើម្បីគាត់យកសិទ្ធិដែលជាម្ចាស់បាទដើម្បីសាងសង់លំនៅឋានរបស់ខ្លួនប៉ុន្តែយ៉ាងណាក៏ដោយគឺអាជីវករទាំង4តូបនេះនៅតែតវ៉ាប្រឆាំងឲ្យបញ្ជាក់ដដែលថានេះ
ឺជាប្លង់ដែលមានមានភាពប្រក្រតីទេដោយសារប្លង់ដីនេះធ្វើក្រោយការដែលគាត់បានចាប់ផ្ដើមសាងសង់និងធ្វើអាជីវកម្មទៅលើការលក់ដូរនៅតូបនេះយូរហើយបាទពីមុនយូរហើយហើយអ្វីដែលដីសាធារណៈរបស់រដ្ឋដែលត្រូវប្រើប្រាស់រួមអូខេអ្វីដែលខ្ញុំចង់ដឹងសូមឲ្យបច្ចេកទេសចាក់សំឡេងមកសាទីមកបាទសំឡេងវិជីវរដ្ឋដែលកំពុងតែតគ្រឹះសង្ឃើសម្បត្តិហ្នឹងហ៎បាទបាទមានអ្នកគាត់ធ្វើនេះចាំមិនដឹងនឹកឃើញអីគាត់សុំទៅផ្ដំប្តឹងតាវ៉ាឲ្យតូមនឹងកាត់នេះតាវ៉ាតូមតូមធ្វើចូលមកឲ្យកាត់ចុះបើតូមនឹងធ្វើចូលឲ្យខ្ញុំឲ្យខ្ញុំឲ្យកាត់ហ្មងអត់អីមានខ្ញុំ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 បញ្ជាក់តាវ៉ាខ្ញុំនិយាយខ្ញុំនិយាយខ្ញុំបញ្ជាក់ផងតាខ្ញុំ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 ខ្ញុ
ន្តភាពទៀតបាទសូមជម្រាបផងដែរថាបើតាមលោកឈួនផានីដែលជាអភិបាលស្រុកត្រាំងបាទលោកបានបញ្ជាក់យ៉ាងច្បាស់ថាអឺ E Phan បាទដែលជាម្ចាស់ផ្ទះនេះគឺពិតជាបានបាទបាទរៀបចំធ្វើប្លង់បាទប្លង់ដីបច្ចៈនៅឋានរបស់ខ្លួននឹងខុសច្បាប់ហើយបាទទៅលើដីសាធារណៈរបស់រដ្ឋរបស់រដ្ឋគាត់ទទួលស្គាល់បាទគាត់ទទួលស្គាល់ហើយចំណែកឯលោកអភិបាលរងខេត្តមង្គវធីលោកក៏បានបច្ចៈប្រាប់អ្នកយកព័ត៌មានផងដែរថាដំណោះស្រាយមានតែ2ទេគឺទី1ចរចាគ្នាសិនគឺទាំងសងខាងនឹងត្រូវចរចាសម្របសម្រួលគ្នាដោយសន្តិវិធីដោយការយោគយល់គ្នាបាទបាទទី2គឺបើសិនជាគ្មានការយោគយល់គ្នាគ្មានការសម្របសម្រួលរវាងភាគីទាំងពីរទេគឺត្រូវតែដោះស្រាយតាមផ្លូវច្បាប់ប្រព័ន្ធតុលាការបាទផ្លូវច្បាប់បានន័យថាប្រិមិត្តយល់ហើយបាទលោកជាយុបញ្ជាក់បានបាទតុលាការកាលណាតុលាការហើយបងប្អូនត្រូវខោចពេលខោចវេលាខោចទាំងថាវិការបាទដូច្នេះអ៊ំស្រីនេះគាត់ដូចជាមានបញ្ហាសុខភាពទៀតដោយសារកើតវិវាទនឹងកាលឡើងគាត់បានប្រាប់ហើយថាសំបីយើងសុំសម្ភារសិនមិញគាត់ថាគាត់អត់ស្រួលនៅក្នុងបេះដូងដោយសារគាត់ឈឺចាប់នឹងអ្វីដែលគាត់ស្នាក់អាស្រ័យហើយមកទៀមទានឹងអ្វីដែលគាត់ដែលរស់នៅសប្តាហ៍ថ្ងៃនេះអ្វីដែលគាត់បញ្ជាក់ថាបើរត់ត្រូវការពេលណាគាត់លះបង់ឲ្យនៅពេលនោះណាគាត់បានបញ្ជាក់យ៉ាងច្បាស់អញ្ចឹងលោកកតុងបានទេថាគាត់បរិច្ចាគដើម្បីរត់ព្រោះគាត់សំអាងថាដីនេះជាដីសាធារណៈរបស់រដ្ឋអញ្ចឹងបងប្អូនតែគិតមិនអាចធ្វើជាប្លង់រឹងបានទេបើតាមការចង្អុលបង្ហាញរបស់ប្រជាពលរដ្ឋដែលគាត់កាត់ទុកមិនសុខចិត្តនោះមិនអញ្ចឹងលោកកតុងអូខេដោយសារពេលវេលាមានកំណត់បងប្អូនយើងមានអីទៀតខ្ញុំចង់សង្កត់ធ្ងន់ទៅលើអាញាធិបតេយ្យពាក់ព័ន្ធបន្តិចបាទបាទយ៉ាងម៉េចដែរខ្ញុំមិនអាចមិននិយាយបានទេបាទនៅក្នុងនេះគឺគ្រួសារមួយនេះគាត់មិនអាចទៅរៀបចំធ្វើប្លង់រឹងដើម្បីកាន់កាប់ទៅលើកម្មសិទ្ធិដីចំនួន75ម៉ែត្រការ៉េនេះបានដោយឯងទេត្រឹមត្រូវទី1គឺថាយើងត្រូវស្រាវជ្រាវរកប្រភពម្ចាស់ដើមបាទពពោះថាទីតាំងនេះគឺជាស្នាក់ការឃុំស្នាក់ការឃុំដែលជាទៅលើដីសាធារណៈរបស់រដ្ឋបាទហើយអ្វីបានជាគាត់អាចទិញបាទដីជាស្នាក់ការឃុំរបស់រដ្ឋបានបាទតើអ្នកណាជាអ្នកលក់ឲ្យបាទហើយបើតាមការបញ្ជាក់របស់ម្ចាស់ផ្ទះនោះគឺគាត់ថាគាត់បានទិញពីស្រុកគាត់ទិញដីនេះពីស្រុកបាទតើស្រុកនោះគឺអតីត
អាជ្ញាធរពាក់ព័ន្ធបាទដែលចូលនិវត្តន៍នឹងគឺអាជ្ញាធរឃុំបាទដែលចូលនិវត្តន៍រួចអត់ទៅហើយបាទហើយលើនឹងចាស់ចាស់អត់ទៅហើយទៅនឹងដល់ណាទេប៉ុន្តែបើសិនយើងធ្វើការស្រាវជ្រាវយើងនឹងរកឃើញបាទហើយមួយទៀតអឺក៏វាមានតាក់ទងទៅនឹងមន្ត្រីសូយ៉ោដីដែរបាទបាទរឿងអីដែលទៅវាស់វែងដីដែលជាសាដីសាធារណៈរបស់រដ្ឋទៅឲ្យប្រែក្លាយទៅជាដីកម្មសិទ្ធិកម្មសិទ្ធិឯកជនឬមួយក៏គេនិយាយថាការដោះស្រាយធ្វើអីគេហៅថាជាប្រព័ន្ធណាគេយកអាជាប្រព័ន្ធហ្នឹងមិនមែនជាតែជាប្រព័ន្ធបានតែឯងទេចុះគ្រួសារដតីទៀតចុះអាជីវករដតីទៀតដែលគាត់កាន់កាប់បាទដែលគាត់លក់ដូរអាស្រ័យផលបាទច្រើនណាស់នៅក្នុងផ្សារនោះហេតុអីក៏មិនមានប្លង់ចេញជាប្រព័ន្ធសម្រាប់ពួកគាត់ដែរអាត្រង់នេះហើយដែលធ្វើឲ្យអាជីវករដតីប្រជាពលរដ្ឋនៅជុំចិត្តនោះកើតទុកមិនសុខចិត្តថាហេតុអីបានជាគ្រួសារមួយនេះបាទទទួលបាននៅប្លង់កម្មសិទ្ធិប៉ុន្តែចំណែកឯគ្រួសារដតីជាច្រើនទៀតនៅចិត្តនោះបែរទៅជាអត់មានបាទត្រឹមត្រូវភាសាជាប្រព័ន្ធរបស់គាត់គឺប្រព័ន្ធអញ្ញាធមមិនចឹងទេលោកកតុងអញ្ញាធមមានតាំងពីស្រុកមានតាំងពីឃុំមានតាំងពីភូមិមានតាំងពីថ្នាក់ខេត្តទៅទៀតព្រោះចេញប្លង់រឹងហើយមិនចឹងបាទអញ្ចឹងមិនដឹងតាការសំយោគរបស់អញ្ញាធមយ៉ាងណានោះខ្ញុំក៏មិនសូវដឹងដែរប៉ុន្តែគាត់ចុះវាស់ GPS អីការផ្សេងផ្សេងមិញខ្ញុំឃើញដែរគូក្រហមកន្លែងនេះត្រូវយកកន្លែងនេះត្រូវយកទៀតណាគាត់គូបាទឃើញទេលោកកតុងឃើញសិលមិញអត់ទេអញ្ចឹងលោកកតុងរវល់តែសួរវិជីវរដ្ឋខ្ញុំរវល់តែសួរវិជីវរដ្ឋខាងនោះរៀងវល់បន្តិចដែរដោយសារជុំវិញផ្សារហ្នឹងគេគ្រប់គ្រងថាដីនេះជាដីសាធារណៈរបស់រដ្ឋមិនដឹងយ៉ាងម៉េចបានជាមានប្លង់រឹងមួយនេះគាត់ចេះតែឈលអញ្ចឹងអាជ្ញាធរជួយរកភាពយុត្តិធម៌ជូនគាត់នេះពីសំណពររបស់ទូរទស្សន៍អនឡាញធានាប៉ុន្តែខ្ញុំក៏បានខលទៅលោកមឹងវុធីដែរបាទលោកមិនលើកទេកតុយគាត់202បាទហើយកតុយរបស់ខ្ញុំគឺលេខ79ចុងបាទសូមជម្រាបបងប្អូនសូមជម្រាបលោកឲ្យបានជ្រាបថាសារព័ត៌មានព្យាយាមតាក់ទងលោកដើម្បីបំភ្លឺជុំវិញរឿងហ្នឹងមិនចឹងទេបាទប៉ុន្តែបើយើងទៅតាមសហការីបានឆ្លើយការពីម្សិលមិញម្សិលមួយថ្ងៃនេះគាត់ថាលោកបានចុះទៅជាមួយនឹងអាជ្ញាធរពាក់ព័ន្ធជាមួយនឹងមន្ត្រីប៉ូលីសពាក់ព័ន្ធទាំងអស់ដើម្បីដោះស្រាយប៉ុន្តែដោះស្រាយអត់ចេញដោះស្រាយមិនចេញលោកមានសមត្ថភាពកន្លែងណាឬក៏គ្មានសមត្ថភាពប៉ុន្តែយ៉ាងណានោះខ្ញុំនៅតែទុកចិត្តលោកដោយសារលោកជាអាជ្ញាធរពាក់ព័ន្ធលោកជាឪពុកម្ដាយអាជ្ញាជាអាណាជាបាលរបស់ពជាប្រវត្តិមិនចឹងលោកកតុងបាទខ្ញុំអត់មានអីទេគ្រាន់ផ្ដាំផ្ញើសូមឲ្យមានភាពយុត្តិធម៌ជូនពជាប្រវត្តិខ្ញុំសាយព័ត៌មាននេះសម្រាប់ពជាប្រវត្តិសម្រាប់អស់លោកស្រីដែលចូលចិត្តតាមដានទេសនាហើយនឹងគ្រប់គ្រងទូរទស្សន៍អនឡាញធានអំនេះដែលជាទូរទស្សន៍ព័ត៌មានពិតគ្រប់ទីកន្លែងបាទសូមស្ក្រេបមកយើងសង្ឃឹមថាវិវាទរបស់ភាគីម្ចាស់តោក៏ដូចជាភាគីម្ចាស់ផ្ទះនេះគឺនឹងឈានទៅដល់ការយោគយល់គ្នាមួយនិងដោះស្រាយដោយសន្តិវិធីបាទពីព្រោះថាការប្រឈមមុខដាក់គ្នាដោយអំពើហិង្សាឬក៏ពាក្យសម្ដីមិនសមប្រកបណាមួយគឺប៉ះពាល់ទៅដល់តម្លៃបាទជាមនុស្សហើយជាពិសេសគឺបងប្អូនយើងគាត់រស់នៅជិតខាងជាប់គ្នាទេបាទឃើញមុខគ្នារាល់ថ្ងៃហើយប្រកបមុខរបរអាជីវកម្មនឹងជាមួយគ្នាឃើញគ្នាសឹងតែថាឃើញគ្នា24ម៉ោងទៅហើយដូច្នេះខ្ញុំគិតថាក្នុងនាមធានអឹមក៏រួមចំណែកបាទជាគំនិតយោបល់មួយថាគួរតែត្រូវបានដោះស្រាយដោយការយោគយល់បាទពីព្រោះថាបើសិនជាយើងនៅតែតតាំងដណ្ដើមភាគីម្ចាស់ផ្ទះភាគីម្ចាស់តូបនៅតែតតាំងដណ្ដើមគ្នាបែបនេះគឺជាបញ្ហាមួយដែលអូសបន្លាយយូរហើយយើងខាត់បងពេលវេលាក៏ដូចជាខាត់បងនៅថាវិការទៀតផងបាទនៅក្នុងការចំណាយផ្សេងៗហើយបើសិនជារឿងនេះត្រូវបានរុញទៅដល់ប្រព័ន្ធតុលាការបងប្អូនទាំងអស់ទាំងសងខាងគឺថាខាត់ពេលវេលាយូរណាស់ហើយបងប្អូនត្រូវខាត់ពេលវេលាសម្រាប់ការចំណាយទៅលើសេវារឿងក្តីទៅទៀតបាទជួលមេធាវីបាទថ្លៃឯកសារនេះឯកសារនោះថ្លៃប្រមូលផុសតាងណាថ្លៃស៊ើបអង្កេតនៅអូច្រើនពេកឯងលោកកែយុជីវិតផ្សារកាហ្វេថ្លៃសាំងទៀវកាហ្វេហើយអ្នកសាព័ត៌មានក៏អញ្ចឹងទៅអញ្ចឹងទៅបងប្អូនយើងចិត្តអត់ដាច់ទេកាហ្វេកាទៀវទៀតអញ្ចឹងបងប្អូនខាតច្រើនណាស់
យើងសូមឲ្យបងប្អូនយោគយល់គ្នាហើយដោយសារតែរស់នៅជិតខាងគ្នាសូមឲ្យចេះស្រឡាញ់រាប់អាននិងយោគយល់គ្នាដោះស្រាយបញ្ហានេះទៅអញ្ញាធរក៏លោកបានបញ្ជាក់ផងដែរថាសូមឲ្យដោះស្រាយគ្នាដោយការយោគយល់ជាជាងការដោះស្រាយទៅតាមផ្លូវច្បាប់ហើយមួយទៀតម្ចាស់អាជីវករបាទតូបទាំង4នោះគាត់បានបញ្ជាក់ប្រាប់ខ្ញុំហើយថាបើសិនជាម្ចាស់ផ្ទះនៅសៀមទៅធ្វើផ្ទះធ្វើអីនៅតែប៉ុណ្្នឹងទៅដីគាត់ក៏នៅតែដីគាត់ទៅវាពិបាកទេអញ្ចឹងក៏គាត់នៅសុខសាន្តដែរចាចាំបាច់ទៅដេញគាត់ទៅកាត់តូបគាត់អីអីរុះរើគាត់ត្រូវចំណាយពេលវេលាត្រូវខាតនៅក៏ហៅថាទំហំតូបគាត់កាន់តែតូចតាំងតែទៀតអញ្ចឹងហើយបាទនៅពេលហើយខ្ញុំជួបម្ចាស់ផ្ទះគាត់ថាហើយចុះបងខ្ញុំមិនកាត់មិនពូខ្ញុំមិនយកមិនពូបើនឹងដីរបស់ខ្ញុំបាទប្លង់របស់ខ្ញុំទុកឲ្យគាត់លក់ដូរយូរហើយណាអញ្ចឹងមានប្លង់ត្រឹមត្រូវរបស់ខ្ញុំនៅពេលដែលជួបជីវករថាប្លង់នឹងប្លង់ស្អីផងចេះតែធ្វើខ្លួនឯងម្នាក់ឯងអត់ដឹងអើខាងលិចទល់នឹងអ្នកណាខាងកើតខាងជើងត្បូងទល់ជាមួយអ្នកណាទេធ្វើតែខ្លួនឯងជាមួយនឹងអញ្ញាធោអេស៊ីសុពុកក៏លួយអីលាក់លាក់អញ្ចឹងធានអឹមគាត់ទៅបង្ហាញការបើយោងទៅតាមជាប្រាប់លោកហ៊ានចោតប្រកាសនេះដែរក៏ប៉ុន្តែក្នុងនោះក៏ធានអឹមធ្វើការវិនិច្ឆ័យថាក៏មានពាក់ព័ន្ធជាមួយនឹងអតីតអញ្ញាធោមូលដ្ឋាននៅទីនោះដូចជាស្រុកឃុំភូមិបាទសូរិយោដីជាដើមផងដែរបាទអូខេអស់លោកលោកស្រីនាងកញ្ញាជាទីគោរពរាប់អានសូមថ្លែងអំណរគុណនឹងរាល់ការតាមដាននិងទស្សនាកម្មវិធីពិសេសជាមួយនឹងខ្ញុំបាទលោកកតង់បាទឥឡូវដល់សារពេលវេលាមានកំណត់ខ្ញុំទាំងពីរអ្នកសូមលំអរកាយនិងជម្រាបលាធ្វើរំភើបពីទឹកដោះគោប៉ាឆងកោភ្លៀមរំភើបភ្លៀមរង្វាន់ធំម៉ូតូ Honda Dream 2019ទូរស័ព្ទដៃ Oppo ទូរទស្សន៍24អ៊ីងរង្វាន់ខ្សែកមាសកង់ Mickey និងមានរង្វាន់ក្មេងលេងជាច្រើនទៀតដូចជាលុយសក់មួយលានរៀលទឹកដោះគោប៉ាក់ឆងផលិតពីទឹកដោះគោសុទ្ធ 100% និងរង្វាន់ទឹកដោះគោប៉ាក់ឆងជាច្រើនសន្ធឹកសន្ធាប់ទៀតសរុបទឹកប្រាក់250លានរៀលព័ត៌មានលម្អិត0819667668មានលក់គ្រប់ខេត្តក្រុងទូទាំងប្រទេស